ទៅឯខេត្តស្វាយរៀងឯណោះវិញដែលអាដាមបាទអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទនិងជាមេបញ្ជាការកងរាជវុធហັດឬផ្ទៃប្រទេសអាដាមសៅសុខាបានអញ្ជើញសពុតដាក់ឲ្យប្រើប្រាស់នៅមូលដ្ឋានអាវុធហັດនៃស្រុករមីហែក អាដាមសនីអាដាមនីអាដាមសនីសៅសុខាអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទនិងជាមេបញ្ជាការកងរាជវុធហັດលើផ្ទៃប្រទេសនិងអាយអាដាមម៉ែនវិបុលអភិបាលខេត្តស្វាយរៀងបានអញ្ជើញសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅមូលដ្ឋានកងអាវុធហັດស្រុករមីហែកនៅព្រឹកមនេះអាដាមសៅសុខាបានថ្លែងអំណរគុណដល់សប្បុរសជនដែលបានបរិច្ចាគថវិកាសម្ភារៈផ្ទាល់ខ្លួន នៅក្នុងការចូលរួមចំណែកកសាងអគារដ្ឋបាលនៃមូលដ្ឋានកងរាជវុធហັດស្រុករមីហែកដែលបានសម្ពោធនេះពេលនេះអាដាមក៏បានណែនាំដល់នីតិហ៊ាននីតិហ៊ានរងនិងពលទាហាននៃកងរាជអាវុធហັດទាំងអស់ត្រូវយកចិត្តទុកដាក់នៅក្នុងកិច្ចការងារតាមទូនាទីភារកិច្ចឬមានស្មារតីទទួលខុសត្រូវរបស់ខ្លួននិងត្រូវបន្តកិច្ចខិតខំបំពេញការងារស្នូលការងារសង្គមការងារអន្តរាគមន៍និងការងារសហការឲ្យបានលទ្ធផលល្អអាដាមមានបញ្ជាការកង រាជវុធហັດលើផ្ទៃប្រទេសក៏បានបន្ថែមថាក្រោមការដឹកនាំរបស់សម្តេចនាយករដ្ឋមន្ត្រីបានធ្វើឲ្យប្រទេសជាតិមានសុខសន្តិភាពរីកចម្រើនបាទទន្ទឹមគ្នានោះក៏ជាពិសេសគឺបញ្ជាការដ្ឋានកងរាជវុធហັດខេត្តក្រុងស្រុកនឹងបន្តកសាងជំរំចម្រុះអគាររដ្ឋបាលនិងរចនាសម្ព័ន្ធសម្រាប់ធ្វើជាកន្លែងធ្វើការឲ្យបានល្អសមស្របទាន់សម័យអភិវឌ្ឍដើម្បីទុកជាជួនជាតិមិត្តភូមិនិងអ្នកជំនាន់មុនជំនាន់ក្រោយ អាចធ្វើជាមជ្ឈបាយសម្រាប់គ្រប់គ្រងទាន់សម័យសម្រាប់ឲ្យកងកម្លាំងបំពេញការងារសូមបញ្ជាក់ថាតាមបណ្ដាខេត្តនានានិងនៅតាមស្រុកក្រុងទាំងអស់នៅទូទាំងប្រទេសក៏ដូចជានៅខេត្តស្វាយរៀងជាដើមមូលដ្ឋានកងរាជវុធហັດត្រូវបានកសាងឡើងជាបន្តបន្ទាប់ដើម្បីផ្ដល់កន្លែងធ្វើការឲ្យបានសមរម្យដល់មន្ត្រីនៃកងកម្លាំងនៅក្នុងការការពាររក្សានៅសន្តិសុខសណ្ដាប់ធ្នាប់ជូនប្រជាពលរដ្ឋឲ្យកាន់តែប្រសើរឡើង